ោកមុតចន្ទថានាយកខត្តកាល័យលោកកឹមសុខាបានបញ្ជាក់ថាលោកកឹមសុខាអតីតប្រធានគណៈបក្សសង្គ្រោះជាតិបានបន្តជួបជាមួយលោកស្រីអេនជេឡាខខូរ៉ាន់ឯកអគ្គរដ្ឋទូតអូស្ត្រាលីប្រចាំកម្ពុជាមិនបានពិភាក្សាអំពីរឿងនយោបាយនោះឡើយដោយសារតែលោកកឹមសុខាត្រូវបានតុលាការហាមឃាត់សកម្មភាពនយោបាយលោកមុតចន្ទថាបានអះអាងបែបនេះប្រាប់ក្រុមអ្នកសារព័ត៌មានបន្ទាប់ពីបញ្ចប់ជំនួបរវាងលោកកឹមសុខានិងអគ្គរដ្ឋទូតអូស្ត្រាលីប្រចាំនៅកម្ពុជានៅគេហដ្ឋានរបស់លោកកឹមសុខានារសៀថ្ងៃទី12ខែវិច្ឆិកាឆ្នាំ2019មនុស្សជំនិតរបស់លោកកឹមសុខារូបនេះបានបញ្ជាក់ថាជំនួបលើកនេះក៏មិនខុសនឹងជំនួបមុនដែរដោយលោកស្រីអគ្គរដ្ឋទូតអូស្ត្រាលីបានមកសួរសុខទុក្ខលោកកឹមសុខាលោកបញ្ជាក់បន្តថាភាគីទាំងពីរក៏មានបំណងចង់ជួយលើកកម្ពស់ស្ថានភាពនៅក្នុងប្រទេសកម្ពុជាផងដែរលោកកឹមសុខាត្រូវបានសាលាដំបូងរាជធានីភ្នំពេញសម្រេចដាក់ឲ្យស្ថិតក្រោមការត្រួតពិនិត្យតាមផ្លូវតុលាការដដែលប៉ុន្តែទទួលបានការបន្ធូរបន្ថយលក្ខខណ្ឌត្រួតពិនិត្យមួយចំនួនលក្ខខណ្ឌថ្មីនេះរួមមាន1មិនត្រូវចេញក្រៅព្រំប្រទល់ដែនដីនៃព្រះរាជាណាចក្រកម្ពុជា2មិនត្រូវធ្វើសកម្មភាពនយោបាយនិង3ត្រូវឆ្លើយតបនឹងការកោះហៅពីគ្រប់សមត្ថកិច្ចក្នុងជំនួបជាមួយអគ្គរដ្ឋទូតបារាំងអាឡម៉ង់និងសហរដ្ឋអាមេរិកកន្លងទៅនេះភាគីទាំងអស់បានចែករំលែកបទពិសោធន៍និងសួរសុខទុក្ខគ្នាទៅវិញទៅមកដោយមិនបានពិភាក្សាអំពីបញ្ហានយោបាយនោះឡើយ